សលវិច័យសពឈិនវៃលើខ្លួនអ្នកស្លាប់គ្មានការបាក់ឆ្អឹងតែឃើញច្បាស់ថាសួតចូលទឹកក្នុងតងក្រពះនិងតងសួតមានទឹកដក់វិភាគថាអាចទៅរួចបានថាលងទឹកមែនហើយអ្នកស្លាប់ប្រហែលត្រូវភក់ក្នុងលូទឹកធ្វើឲ្យស្ទះដង្ហើមតែចំណុចដែលលងទឹកតែឲ្យនីតិវិទ្យាសាស្ត្រត្រួតពិនិត្យហេតុអីដឹងទេថាក្តីនេះអ្វីពិបាកបំផុតមិនដឹងទេមនុស្សស្លាប់បានតែម្ដងតែសពនេះយើងបានពេលស្លាប់ដល់តែ2 ដងមិនដឹងថាមួយណាជាពេលពិតប្រាកដហេតុអីបានមានពេលស្លាប់2 ដងការរលួយរបស់សរសៃឈាមផ្នែកខាងលើមិនច្បាស់លាស់លំដាប់ការរលួយគ្រាន់តែរយៈពេលចាប់ផ្ដើមវិភាគថាពេលមានតែ2 ទៅ 3 ថ្ងៃតែមកមើលផ្នែកខាងក្រោមស្បែកប្រែជាពណ៌ខ្មៅហើយបឋមគិតថាពេលស្លាប់យ៉ាងហោចណាស់1 សប្តាហ៍ឡើងទៅសរុបពេលវេលាស្លាប់របស់អ្នកស្លាប់នៅមិនទាន់ច្បាស់យ៉ាងមិនដែរលទ្ធផលពិនិត្យដែលដុកទ័រហ្វាន់បញ្ជូនមកនាំយកគំរូក្នុងច្រមុះនិងមាត់របស់អ្នកស្លាប់ប្រៀបធៀបជាមួយនឹងដីភក់ក្នុងលូទឹកហើយដូចគ្នាណាស់តែមិនដូចក្នុងរាងកាយជឿជាក់បាន 100% ថាអ្នកស្លាប់មិនមែនស្លាប់ក្នុងលូទឹកគំរូក្នុងរាងកាយក្រោយពីវិភាគបឋមគំរូក្នុងរាងកាយគ្មានសារាយដូច្នេះកាត់ឱកាសលងទឹកសមុទ្រឬក៏ទឹកទន្លេចេញបានអ្នកធ្វើកសលវិច័យនិយាយថាអ្នកស្លាប់គ្មានរបួសខាងក្រៅត្រូវបោះចូលទៅបែបហ្នឹងមិនគួរគ្មានរបួសទេមែនហើយទោះជាចងខ្សែឲ្យដាក់ចូលទៅក៏ត្រូវមានស្នាមខ្សែខ្លះសរុបថាគេធ្លាក់ចូលលូយ៉ាងម៉េចបានទៅលោកនាយីមានអីឲ្យខ្ញុំធ្វើទៀតទេយ៉ាងម៉េចដែរអ្នកផ្ទះទៅដើរលេងខ្ញុំត្រូវទៅឲ្យចំណីអាស៊ុយនិងអាស៊ីនអាស៊ុយអាស៊ានដង្កូវ2 ក្បាលដែលខ្ញុំចិញ្ចឹមទៅចុះអរគុណមែនហើយចាមុនទៅជួយទេទៅសានស៊ុយផងថ្ងៃនេះហត់ណាស់លោកនាយឺឲ្យយើងឆាប់ទៅធ្វើការមុន1 ម៉ោងខ្ញុំដឹងហើយមិញមុនចុះធ្វើការគាត់ឲ្យខ្ញុំកំងទិញជ្រូកនៅរោងសម្រាប់សត្វសានស៊ុយឡាតេ2 កែវអរគុណទិញជ្រូកចម្លែកណាស់ទិញមកធ្វើអីខ្ញុំគិតថាគាត់ប្រើជ្រូកចម្លងហេតុការសពស្អុយនៅក្នុងលូទឹកស្អុយហើយវិភាគពេលស្លាប់របស់អ្នកស្លាប់បើដឹងពេលស្លាប់ហើយនឹងបកទៅទីតាំងត្រួតពិនិត្យការដកពិសោធន៍លើកនេះជាការចម្លងហេតុការកម្ដៅនិងសំណើមក្នុងលូទឹកស្អុយបើជ្រូកចំនួនសត្វឈិនវៃដាក់ចូលក្នុងលូទឹកស្អុយចម្លងសង្កេតឃើញគាត់ប្រើល្បឿននៃការស្អុយប្រើជាស្ថិតិសង្ឃឹមថានឹងកណនាការស្លាប់របស់ឈិនវៃបាន
គាត់ត្រាស់ទុក រាល់លើកដែលជួបសពអ្នកដែលទៅដល់សពមុនគេមិនមែនប៉ូលីសតែជារុយស៊ីសពដើម្បីរស់សមត្ថភាពរបស់វាខ្ពស់ជាងមនុស្សឆ្ងាញ់ណាស់ លេងធំម្លឹងខ្ញុំសង្ឃឹមថាបានចម្លើយដល់ត្រូវការ យើងនឹងពិនិត្យជ្រូកជារយៈសង្ឃឹមថាជ្រូកឲ្យចម្លើយយើងបាន ហត់បន្តិចហើយលោកនាយរកខេង ហើយយ៉ាងម៉េចមិញ ស្ដាប់ខុសដឹង មានតែដុកទ័រហ្វាន់តែប៉ុណ្ណោះដែលហៅគេថាជានាយករឹកខាងបាន ស្អុយណាស់ឡោះ ណែចាំផងណាចាំផង លោកនេះ លោកនាយ យ៉ាងម៉េចលោកនេះស្អុយខ្លាំងមែនទេ គ្រាន់តែក្លិនជ្រូកងាប់ខ្ញុំក៏ជានិស្សិតធ្លាប់ដល់ពិសោធន៍ដែរគ្មានអីពិសេសទេហើយពេលនេះពួកលោកសំណាងណាស់គឺបានសាកល្បងនៅបន្ទប់ពិសោធន៍ពីមុនគឺខ្ញុំត្រូវទៅកសិដ្ឋានចិញ្ចឹមជ្រូកសម័យនេះគឺស្រួលជាងឆ្ងាយណាស់ពីមុនគឺខ្ញុំលំបាកពិតមែនហើយម្យ៉ាងទៀតចាំជូតអត់ឲ្យបានស្អាតទៀតណាហើយកុំឲ្យលំបាកអ្នកដែលសម្អាតធ្វើអូធី កុំបារម្ភពួកយើងដឹង លោកនាយយកចិត្តទុកដាក់ណាស់សូម្បីតែអ្នកសម្អាតក៏ខ្វល់ខ្វាយ មិនមែនយកចិត្តទុកដាក់ទេជាការយល់ចិត្ត ក្រោយពីនេះរាល់4ម៉ោងដូរគ្នាទៅបន្ទប់ពិសោធន៍ម្ដងកត់ស្ថិតិ ចែកជា3ដង1ម៉ោងទៅម្ដងដូរគ្នាទៅតែកុំភ្លេចណាឡើងមកវិញហើយយកទឹកលាងអាវផងមិនចឹងទេធំក្លិនសុយលើគេ លោកនាយយឺនេះយ៉ាងម៉េចដែរ អត់ទេខ្ញុំមានអារម្មណ៍ថាឈិនវៃក៏ជាមនុស្សដែលមានត្រកូលមានជីវិតគេមិនដឹងថាកើតអីបានធ្វើឲ្យអស់សង្ឃឹមរបស់ខ្លួនឯងចោលតែមើលដឹងថាគ្មានការព្រួយបារម្ភពីឪពុកម្ដាយគ្មានមិត្តភ័ក្តិអីម្នាក់មកជាឈឺចាប់ណាស់ថែមទាំងមកស្លាប់ដូចជាខ្មោចឆ្កែគ្មានអាណិតគេទេអី បើសិនខ្ញុំជាឈិនវៃតាំងពីនៅក្នុងលូមិនថាត្រូវសម្លាប់ឬក៏សម្លាប់ខ្លួនទេខ្ញុំក៏សង្ឃឹមថាមានអ្នកស៊ើបអង្កេតរកការពិត ខ្ញុំធ្លាប់និយាយប្រាប់ទេថាហេតុអីចូលចិត្តនីតិវិទ្យាសាស្ត្រ មិនដែរទេលោកមិនសូវនិយាយជាមួយពួកយើងខ្ញុំធ្លាប់គិតថាលោកកផង ខ្ញុំមិនមែនមនុស្សកតែមិនចូលចិត្តនិយាយជាមួយអ្នកប្លែកមុខរាល់លើកយើងនៅចំណុចកើតហេតុហើយរកឃើញផុតតាំងដែលរាប់មិនអស់ដូចជាអំបែងកែវឈាមរបស់របរយើងប្រមូលវាយកមកពិនិត្យស្វែងរកការពិតដូច្នេះខ្ញុំមិនមែនចូលចិត្តនិយាយជាមួយរបស់របររុក្ខជាតិឬមួយសូម្បីតែរបស់មានជីវិតគឺដឹងថាពួកវាមិនចេះកុហកតុក្កតាជ័របើសិនជាយើងច្រើនវាកាន់តែខ្លាំងវាកាន់តែលូតខ្លាំងពេលវេលារបស់មនុស្សមានកំណត់ត្រូវយកមកប្រើគ្រប់កន្លែង អូហូថ្ងៃនេះលោកនាយនិយាយច្រើនណាស់ថែមទាំងមានប្រយោជន៍តែទាំងអស់ចម្លែកណា ខ្ញុំសង្ស័យថាគាត់មិនមែនជាលោកនាយរបស់យើងទេតែជាមនុស្សខ្លួន ភូបលមិនញ៉ាំស្ប៉ាហ្គីទេ មានលុយក្នុងកុងទេបាញ់ឲ្យខ្ញុំ10000មក ធ្វើម្ហូបឲ្យញ៉ាំហើយនៅឲ្យលុយទៀតស្អីហ្នឹង ធ្វើបុណ្យ រយៈនេះបានជាមកជួយក្មេង ខ្ញុំកំពុងសាកល្បងលោកធ្លាប់ប្រាប់ខ្ញុំថា10000សមឬអត់ សាកល្បងទៅ
ញហើយ ចាំមិនដែរទៅសាលាសប្បាយទេកូន លោកពូពុកមាត់តែយកខ្ញុំយឺតណា អញ្ចឹងហ៎ ហេមកហើយ អឺ សល់តែមួយមុខទេញ៉ាំបាយបានហើយចាំមកផ្លេតណា មិនបាច់ប្រញាប់ទេ ណែម៉ាក់ ហឹម ពូពុកមាត់ទទួលខ្ញុំមកវិញធ្វើម្ហូបតាំងពី2ម៉ោង5ជាង វ៉ានេះជាង2ម៉ោងហើយ អូនឃ្លានសំញ៉ាំកូគីត្រពោះសិនបានទេ បានចាំម៉ាក់យកឲ្យតែញ៉ាំនៅក្នុងបន្ទប់ណាដើម្បីកុំឲ្យពូពុកមាត់ឃើញ ហេតុអី ព្រោះលោកពូពុកមាត់នឹងខូចចិនហឹម អូ តែញ៉ាំខាងក្នុង សុឈិញមកញ៉ាំបាយ ហេតុអីបន្ទប់នេះខ្លាចជាបែបនេះ ខែចារើចេញទុករបស់អត់មានប្រើទើបរៀបជាបន្ទប់ធ្វើការនឹងប្រើទៅគឺប៉ុណ្ណឹង ប៉ុន្តែល្អដែរ ដល់ស្រ័យបញ្ហារបស់ស៊ីមីងបានហើយនាងមិនចាំបាច់ហត់ទេសង្ឃឹមថាមានប្រយោជន៍ណា មានប្រយោជន៍ណាស់អរគុណ មកញ៉ាំបាយខ្ញុំរៀនធ្វើម្ហូបតាមអ៊ីនធឺណិតពេញពណ៌ឆាពងទាហើយឆាបន្លែនិងចៀនភ្លៅមាន់មកសាកភ្លុំមើលមកស៊ីមីង អរគុណលោកពូទៅ អរគុណលោកពូ ឆ្ងាញ់ណាស់ទេស៊ីមីង បានឆ្ងាញ់ វ៉ាប្រៃណាស់កុំញ៉ាំអីនេះក៏មិនឆ្អិននេះក៏ខ្លោចសុំទោសកុំញ៉ាំអីប្រៃហើយខ្លោច អត់ទេថ្មីត្បិតរសជាតិយ៉ាប់បន្តិចមុខមាត់ក៏ធម្មតាតែញ៉ាំបាន ញ៉ាំតែបាយទៅ តាមពិតហាឡាន់មិនចេះធ្វើម្ហូបកុំបង្ខំធ្វើឲ្យពួកយើងញ៉ាំអីលោកធ្វើការហត់នឿយហើយមកធ្វើម្ហូបទៀតយើងកំងខាងក្រៅមកក៏បាន ខ្ញុំមិនចង់ឲ្យជីវិតនាងពីរនាក់ប្រែប្រួលច្រើនហួសហេតុទេស៊ីមីងប្រាប់ខ្ញុំថាធម្មតាម៉ោង6គឺញ៉ាំបាយហើយនេះគឺជិតដល់ជាង2ម៉ោងសុំទោសណា យើងទេដែលត្រូវសុំទោសត្រូវឲ្យលោកធ្វើគ្រប់យ៉ាង កុំនិយាយបែបហ្នឹងអីមិនអីទេខ្ញុំនឹងដាក់គោលដៅឲ្យខ្លួនឯងពីពេលនេះទៅត្រូវធ្វើម្ហូបឲ្យរួចក្នុងពី30នាទីប្រការដែលសំខាន់គឺត្រូវឆ្ងាញ់ទៀតស៊ីមីងញ៉ាំបាយសិនទៅញ៉ាំទៅ វ៉ាអាកាសធាតុស្រស់ស្រាយណាស់ ទ្រាំមិនបានណាប្រាប់លោកនាយយឺទៅ មិនដល់ម្លឹងនោះទេត្រូវចូលក្នុងបន្ទប់ពិសោធន៍នៅជាមួយខ្មោចជ្រូកដែលស្អុយហួងទ្រាំមិនបានទេដូច្នេះជួបខ្យល់អាកាសបរិសុទ្ធត្រូវតែស្រូបយកឲ្យបានច្រើនទើបមានកម្លាំងពិសោធន៍បន្តទៀត បើយើងពិសោធន៍រួចហើយវិភាគពេលស្លាប់របស់ឆិនវៃបានរួចហើយត្រូវស៊ើបថាហេតុអីបានស្លាប់ក្នុងលូទឹកស្អុយ មុននេះដុកទ័រហ្វាន់បានពិនិត្យរួចហើយខាងក្រៅសាកសពគ្មានរបួសនោះទេសម្រាប់ថាជនល្មើសសម្រាប់គេយ៉ាងម៉េចបានដែរទៅ វាងជីងក៏ធ្លាប់ប្រាំឆិនវៃគ្មានក្រុមគ្រួសារអាចទៅរួចទេថាពេលគេដេកតាមចិញ្ចាំថ្នល់ត្រូវគេលើកទៅឲ្យបោះចូលក្នុងលូប៉ុន្តែគ្មានផុសតាងខ្ញុំស្មានលេង នៅអាចទៅរួចម្យ៉ាងទៀតនឹងគឺត្រូវដាក់ថ្នាំបើបែបនេះយកអវយវៈខាងក្នុងគួរតែពិនិត្យដឹង ដូច្នេះយើងត្រូវរងចាំការពិនិត្យសារធាតុពុលពីដុកទ័រហ្វាន់ ហ
ហេតុនេះការងាររបស់យើងនៅថ្ងៃនេះគឺរកមូលហេតុការស្លាប់ពិតរបស់ឈិនវៃគេអាចត្រូវពឹសឬមួយក៏ប្រើសារធាតុញៀននោះគឺហេរ៉ូអ៊ីនខូខេនផ្សេងអាចទៅរួចទាំងអស់ប៉ុន្តែពេលសារធាតុញៀនចូលក្នុងរាងកាយហើយរលាយបាត់ជាមេថាបាល័យឲ្យតែយើងរកសារធាតុនឹងឃើញក៏ដឹងថាសភាពដើមរបស់សារធាតុពុលជាអ្វីលើកមុនបានຕົកអវយវៈរបស់ឈិនវៃថ្ងៃនេះបានប្រកាសហើយផ្ដើមពីនិតពណ៌សិនបើយើងយកទឹកថ្នាំដាក់ចូលក្នុងសាច់បើវាមានការប្រែប្រួលស្មើនឹងថាជាផលវិជ្ជមានចង្អុលប្រាប់ថាក្នុងនឹងមានសារធាតុមេថាបាល័យទឹកថ្នាំប្រើដំបូងគឺទឹកថ្នាំម៉ាហ្វីពេលម៉ាហ្វីប៉ះហេរ៉ូអ៊ីននឹងក្លាយជាពណ៌ស្វាយបើថ្នាំក្រវីក្បាលជាពណ៌ស្ករសពដែលគ្មានសាច់ញាតិមកទទួលយកទៅចុងក្រោយចាត់ការយ៉ាងម៉េចសពរបស់ឈិនវៃនឹងបញ្ជូនទៅប្រឆានៅមុខភ្នោនឹងគ្មានឈ្មោះគេមានតែលេខកូដតាមពិនមិនបាច់ជាសាច់ញាតិឲ្យតែជាមិត្តភក្តិឬមួយក៏ជាអ្នកជិតខាងឲ្យតែមានអ្នកមកយកសពគេនឹងមិនឯកាអត់មានផលវិជ្ជមានអញ្ចឹងយើងមកសាកទឹកថ្នាំទី2អៃលីសតាមពិតអាចទៅរួចទេថាអ្នកស្លាប់យូរហើយអវយវៈខាងក្នុងរលួយដល់ថ្នាក់ធ្ងន់ធ្ងរឬមួយលូទឹកស្អុយមានរបស់លោកឡំធ្វើឲ្យតើតែមានការប៉ះពាល់ដល់ការពិសោធន៍លើកនេះហេតុនេះតែរលោកយីចាត់ការរុយនៅសពឈិនវៃយ៉ាងម៉េចមានទុកអត់លោកនេះប្រើឲ្យធ្វើអីទៅដុកទ័រហ្វាន់គិតថាពេលដកៅស៊ូសាសំគួរតែមានសារធាតុពុលក្នុងរាងកាយឈិនវៃជាប់ខ្លះរួមទាំងថ្នាំយានដែលធ្លាប់ប៉ះក៏សួរយើងថាមានវិធីទេលោកអ្នកយើងខ្ញុំគិតថាខ្ញុំជួយលោកបានជួយយ៉ាងម៉េចទៅតែសុំប្រាប់មុនមិនជឿជាក់ 100% តែគួរតែអាចសាកមើលបានអូអ្នកជំនាញសត្វល្អិតយកមកទាំងរុយទៀតហ៎ដំបូងខ្ញុំមិនមែនអ្នកជំនាញសត្វរុយខ្ញុំគ្រាន់តែជាអ្នកចូលចិត្តសិក្សាសត្វល្អិតម្យ៉ាងឯងត្រូវដឹងណាដង្កូវក៏ជាសត្វល្អិតខណៈប៉ុនគ្នាក៏ចិញ្ចឹមទុកមើលលេងសិក្សាសត្វល្អិតមកច្រើនឆ្នាំដង្កូវសូត្រកណ្ដូបសំបីតែកន្លាតក៏ធ្លាប់ចិញ្ចឹមតែដង្កូវរុយនៅលើសពទើបតែចិញ្ចឹមជាលើកដំបូងដើម្បីការពិនត្រូវលះបង់មិត្តភក្តិរបស់នាងហើយពេលវាហាទៅហើយឯងស្ដាយឬអត់ចិញ្ចឹមជាច្រើនថ្ងៃត្រូវមាននិស្ស័យនឹងគ្នាខ្លះហើយលាហើយណាណែដដែលច្រកទៅផ្ទះណាហកបានវ៉ាមានផ្កាផងអ្នកណាឲ្យខ្ញុំស្គាល់បានដែរទេអ្នកណាមកឲ្យផ្កាស្វិតមកស្រីនោះអញ្ចឹងតែបានជាឯងគ្មានសង្ស័យដង្កូវបណ្ដូលចិត្តខ្ញុំចូលចិត្តផ្កាដែលស្រពោនបែបនេះឯងតាមពិតខ្ញុំត្រៀមផ្កាទុកឲ្យវាស៊ីតែពេលនេះវាណែវាគ្រាន់តែជាដង្កូវក៏ជាសត្វល្អិតដង្កូវក៏មានជីវិតឯងជាសត្វឈាមត្រជាក់យ៉ាងហោចណាស់ក៏មិនលះបង់ចោលទៅទេដែរវាបានស៊ីគ្រឿងក្នុងរបស់ឈិនវៃបើសិនជាយើងអាចជួបសារធាតុពុលដែលនៅក្នុងខ្លួនរបស់វានឹងបានដឹងថាឈិនវៃធ្លាប់ហូបអីខ្លះខ្ញុំសុំឲ្យជាតិក្រោយវាកើតមកជាចាមយ៉ាងហោចណាស់ក៏មានជីវិតវែងប៉ុន្តែមិនឲ្យកើតជាអណ្ដើកទៅអណ្ដើកពាន់ឆ្នាំមិនល្អទេមែនទេជាអណ្ដើកមានអីល្អជាចាប់ល្អហើយឯងគិតមើលចាប់ហារហួនដើរបានឆ្ងាយថែមតែមានស្លាប់ហោះហើរមានក្តីសុខជាងឆ្ងាយជាអណ្ដើកពាន់ឆ្នាំរស់បានយូរពិតមែនតែត្រូវធ្វើខ្លួនជាអណ្ដើកល្អមានមិត្តភក្តិច្រើនតែបងប្អូនតិចស្រួលគេបោកចាប់ល្អជាងឆ្ងាយណាស់ឯងគិតយ៉ាងម៉េចអេហ៎ឆឹងឡើងគេទៅបាត់ហើយអាតានេះ
ខាងឡើងមានដំរីខ្លះទេ ពេលនេះចម្លងសីតុណ្ហភាពសំណើមឲ្យដូចកន្លែងដែលយកផោះតាំងមក ហើយដីភក់ ដូចគ្នាមិនប្រែប្រួលច្រើនទេពិនិត្យរាល់4ម៉ោងពេលនេះកន្លងផុតទៅ2ថ្ងៃទៅហើយឃើញថាសភាពដូចជាពេលដែលឃើញសាកសពទៅហើយ ផ្នែកខាងក្រៅរបស់សពផ្ដាំហាមហើយតាមស្បែកមានសរសៃឈាមរូបពណ៌ខ្មៅដែរមានអក្សរបែកចេញពីគ្នាស្តៀងដែលយើងឃើញសពឈិនវៃនៅថ្ងៃហ្នឹង ពេលយកសັບចេញមកអ្វីដែលចេញមកគឺរៃក្បាលខៀវដោយមានពងក្រោយពីនឹងប្រមាណម៉ោងក៏คล้ายជាដង្កូវរួចហើយក្នុងរយៈពេល10ថ្ងៃវាស៊ីសាច់រលួយតតែធំធាត់ យើងវាស់ប្រវែងដង្កូវក៏អាចគណនាបានថាដង្កូវមានមកប្រមាណថ្ងៃហើយពេលនេះប្រវែងរបស់ដង្កូវគឺស្តៀងនឹងប្រវែងដង្កូវដែលយើងជួបសពនៅថ្ងៃហ្នឹង បែបនេះបញ្ជាក់ថាស្ថិតិដែលមានអាចកំណត់ពេលស្លាប់របស់ឈិនវៃបានហើយមែនទេ បញ្ញាប់ទៅផ្ទះ អត់ទេ លើកមើលខាងលើសិន លើកមកហើយយ៉ាងម៉េចដែរ យើងចម្លងសភាពតាមលូទឹកពាក់កណ្ដាលរបស់ខ្មោចជ្រូកស្តៀងនឹងសពរបស់ឈិនវៃតែមានម្យ៉ាងដែលចម្លែក ស្បែករបស់ឈិនវៃបដូរជាទន់ហើយសមានអក្សរយឺតផងមានសភាពដូចជាស្បែកមាន់ដំបងគិតថាមកពីភក់មានទឹកត្រជាក់ត្រាំយូរបានតែជាបែបនេះតែការពិតទៅមិនដូចគ្នាទេស្បែកជ្រូកដែលពិសោធន៍គ្មានដូចស្បែកមាន់ លោកនាយយើងលទ្ធផលចេញមកហើយដង្កូវដែលចេញពីសពពិនិត្យឃើញខេតាមីន ក្នុងខ្លួនជនរងគ្រោះមានខេតាមីនអះអាងថាមុនឈិនវៃស្លាប់បានសែបថ្នាំខេ ថ្នាំខេអញ្ចឹង លោកនាយខ្ញុំសើបមកហើយនៅលេងឈ្មោះលេតាដែលធ្លាប់បាយតបជាមួយឈិនវៃឬថាលក់ថ្នាំយិនលក់ថ្នាំខេ អាចទៅរួចទេពីអ្នកនេះបាក់បែកគ្នារៀងខ្លួនលេងល្បិចរឿងថ្នាំក៏សម្រាប់ឈិនវៃ អាចទៅរួចព្រោះមួយរយៈពេលនេះវាបាត់មុខឈឹងសូម្បីតែផ្ទះក៏មិនចូល លេតាមានបញ្ហាហើយគិនចឹងដែរទេទៅស៊ើបប្រវត្តិមើលទៅតើវាទៅពួនណែណាបានពួនមិនបានយូរទេ ទៅជា មិននឹងស្មានថាលេតានិងឈិនវៃជួបបន្ទប់នៅជាមួយគ្នាទោះបីជាលេតាមិននៅទៀតក៏ពួកគេស្និទ្ធស្នាលជាមួយគ្នាឲ្យឈិនវៃខ្ចីលុយដែរ តែលើកមុនយកលេតាមកសួរចម្លើយពេលលេឈ្មោះឈិនវៃគេខឹងខ្លាំងណាស់ ហើយមានរឿងចម្លែកណាស់បើបែកគ្នាហើយហេតុអីក៏ឈិនវៃទៅទិញថ្នាំពីលេតា ឯងក៏ដឹងគេជាមនុស្សមិនសូវមានមិត្តភ័ក្តិក៏ត្រូវទិញពីលេតានឹង មានហេតុផលខាងមកគឺជាកន្លែងធ្វើការរបស់សង្សារលេតាពីមុនគឺគេរស់នៅជាមួយគ្នាប្រហែលជាដឹងពីលេតាលាក់ខ្លួនឯណា តោះ ប៉ូលីស លេតារត់បាត់ហើយហ៎ ទៅលាក់ខ្លួនហើយរកមើលផតាំងទៅរកឃើញហើយ គឺលេតា លេតាក៏ស្លាប់សម្រាប់ខ្លួនកិច្ចពីទោសទៅដឹង ស្រាតក៏ឲ្យសម្លាប់ខ្លួនចំណែកណាស់តាក់ទងទៅលោកនាយយើង ទៅទៅជា ក៏អ្នកស្លាប់មានស្នាមខ្វាចចុងក្រចកអ្នកស្លាប់មានជាប់ស្បែកគិតថាក្រចកខ្លួនឯងមិនត្រូវអ្នកណាធ្វើបាបខ្នងនឹងកូនរបស់អ្នកស្លាប់រួមទាំងផ្លូវផ្ដាំមានចំកន្ទួលគិតថានៅក្នុងទូកៅអៅពេលដែលស្លាប់គ្មានអ្នកណារំកិលសពយ៉ាងហើយណាស់12ម៉ោងឡើងទៅ
ជួបសពអ្នកស្លាប់សីតុណ្ហភាពថ្លា20អង្សាដូច្នេះពេលស្លាប់គួរតែ16ម៉ោងមុនឃើញសពតែក៏ដល់ពេលហ្នឹងអ្នកស្លាប់អត់ពាក់ខោអាវកម្ដៅចេញអស់ដូច្នេះដកចេញ2ម៉ោងនោះគឺ14ម៉ោងក្រៅពីឈាមចេញចំនួនច្រើនមានការបែកគ្រាប់ឈាមក្រហមព្រោះអីទៅព្រោះខេតាមីននេះ លទ្ធផលពិនិត្យប្រាប់ថាក្នុងគំរូឈាមមានខេតាមីន 80% បើជាខេតាមីនមិនគួរខ្លាំងក្លាបែបនេះអាចជាសារធាតុផ្សេងក៏ថាបានសារធាតុអ្វីដែលប៉ះពាល់ដល់ប្រព័ន្ធបញ្ឈប់ឈាមដូច្នេះដែលធ្វើឲ្យលៃតាស្លាប់អាចជាសារធាតុដែលក្រៅពីសារធាតុញៀនហេតុនេះខ្ញុំយកទៅក្នុងកាពះឲ្យខាងនីតិវិទ្យាសាស្ត្រត្រួតពិនិត្យ ស្លាស្នាមចូលមកវាយតំកាយាយដៃរបស់អ្នកទី3គ្មានអីសោះ កន្លែងខាត់ហេតស្អាតណាស់ ក្នុងបន្ទប់មានតែ DNA របស់លេតាខ្ញុំពិនិត្យហើយជាបន្ទប់ដែលទើបតែជួលទើបគ្មានអ្វីពិសេស ការស្លាប់របស់លេតានិងឈិនវ័យគឺស្តេងគ្នាសភាពការស្លាប់គឺគួរខ្លាចទាំងពីរស្លាប់ស្រាតក៏អាចដូចគ្នាក្រៅពីសម្រាប់ខ្លួនគ្មានផុតថាបង្ហាញថាត្រូវស្លាប់ចំណុចដែលនៅសល់ជើងពឹងពួកឯងហើយណា លទ្ធផលមកល្មមក្នុងរាយការណ៍របស់លេតាមានមេថាប៉ូឡៃ2ថ្នាំខេដូចឈិនវ័យណាហើយ Sodium Foric Acid Sodium Foric Acid មួយក្នុងសារធាតុពុលដែលខ្លាំងបំផុតក្នុងលោកជារុក្ខជាតិមានពិសនៅអាហ្វ្រិកខាងត្បូងត្រូវចម្រាញ់ចេញមកពណ៌សគ្មានក្លិនគ្មានរសជាតិភាគច្រើនគឺជាថ្នាំសម្រាប់កណ្ដុរតែគ្រប់ថ្នាក់ណាស់គ្រប់សាខាប្រើហើយ ស្មើនឹងលេតានិងឈិនវ័យសេពថ្នាំខេដែលមានសារធាតុផ្សំសម្រាប់កណ្ដុរសភាពការស្លាប់ក៏ដូចគ្នាដែរ ការងាររបស់នីតិសាស្ត្រគឺចប់តែប៉ុណ្ណឹងទាល់តែបានជួបឲ្យថ្មីជាងនេះមិនចឹងមិនថាចលេតាឬក៏ឈិនវ័យសម្រាប់ថាស្លាប់ព្រោះអបដហេតុឬក៏ត្រូវដាក់ថ្នាំឬសែបថ្នាំខេដែលមានផ្សំសារធាតុថ្នាំកណ្ដុរគ្មាននរណាដឹងបាននោះទេបាយបាយ អូខេ ខ្ញុំមិនយល់គិតយ៉ាងម៉េចក៏មិនយល់ដំបូងគិតថាលៃតាធ្វើបាបឈិនវ័យដាក់សារធាតុនៅក្នុងថ្នាំខេមិនស្មានថាលេងខ្លាំងហួសពេកក៏ធ្វើឲ្យមិត្តភ័ក្តិស្លាប់រឹតតែមិនអាចទៅរួចគ្មានផ្លូវដែលដាក់ថ្នាំកណ្ដុរក្នុងថ្នាំដែលខ្លួនឯងលេបឬមួយគេសែបថ្នាំខុសលេបថ្នាំខេខុសគេមិនគួរល្ងើដល់ម្លឹងទេដឹង អាចទៅរួចម្យ៉ាងទៀត ស្អីទៅ ពួកគេចង់រកលុយឲ្យបានច្រើនទើបរកវិធីបន្សាបថ្នាំញៀន បើសិនបន្សាបថ្នាំញៀនអ្នកសែបនឹងមានអារម្មណ៍ថាសែបទៅអត់បានផលធ្វើឲ្យគេនឹងទៅទិញថ្នាំថែមទៀតឲ្យមានអារម្មណ៍ថាដែលខុសគ្នា បានន័យថាលៃតាដាក់ថ្នាំកណ្ដុរនៅក្នុងថ្នាំខេ និយាយទៅបើដាក់ថ្នាំកណ្ដុរធម្មតាអាចនឹងមិនដល់ថ្នាក់ស្លាប់ក៏ថាបានតែគេខុសក៏ខុសត្រង់ដែរដាក់ថ្នាំកណ្ដុរដែលមាន Sodium Foric Acid ចុងក្រោយធ្វើឲ្យគេស្លាប់ខ្លួនឯងក៏ស្លាប់ដែរ តែក្នុងពោះលៃតាគ្មានទេ លេតានេះណាមិនមែនជាអតិថិជនរបស់ឈិនវ័យតែម្នាក់នោះទេនាងអាចរកអតិថិជនម្នាក់ទៀតបានដែរទេយកគេទៅពិនិត្យឈាមតើក្នុងឈាមមានថ្នាំខេដែលមានលាយ Sodium Foric Acid ដែរអត់តែប៉ុណ្ណឹង អូខេ ញ៉ាំអីដែរ Cheese ham Oreo និយាយមែនណា ត្រូវដាក់តាមលំដាប់ណា Cheese ham ហើយនិង Oreo អូ ណែខ្ញុំមិនទាន់បានលុយ 10000 ដែលបាញ់មកទេ ខ្ញុំប្រាប់ពេលណាថាខ្ញុំឲ្យឯង 10000 ធ្វើបុណ្យណា ធ្វើបុណ្យជារឿងល្អឯងចង់ធ្វើបុណ្យអញ្ចឹងម្នាក់ពាក់កណ្ដាលម្នាក់ 5000 ខ្ញុំថាវាអាចជួយលោកបានណារូបសពនិមិត្តលូទឹកស្អុយខ្ញុំធ្វើខ្លួនឯង សូមមើលបន្តិចຂະຫນາດរបស់លូហូរទៅខាងណាគូក្រុងឆ្អឹងទាំងអស់មកគូប្រហែលថ្ងៃ ជាង7ថ្ងៃបើលក់ឲ្យលោកឲ្យប្រហែលទៅ $167 មិនបានត្រូវ 16700 $167 បានទេ មិនបានហើយណាស់ក៏ 10000 អញ្ចឹងក៏បានមើលប្រាប់ខ្ញុំសិនមកហេតុអីបានជាមានតម្លៃដល់តែ 10000 អ្នកអ៊ីនធឺណិតនាំគ្នាវិភាគសពក្នុងលូទឹកស្អុយដឹងថាលូទឹកស្អុយមិនមែនជាបន្ទប់បិទជិតព្រោះមានលូបខោទឹកភ្លៀងលូបខោទឹកភ្លៀងខ្សែនេះមានប្រវែងប្រហែលជា400ម៉ែត្រនៅជិតលូទឹកស្អុយ200ម៉ែត្រទំហំលូ70សង់ទីម៉ែត្រមនុស្សមួយចូលបានអោនចូលទៅបាន ឯងនិយាយថាទំហំលូ70សង់ទីម៉ែត្រមនុស្សមួយចូលបានអញ្ចឹងបញ្ជាក់ថាមិនគួរមានអ្នកអស់អ្នកស្លាប់ចូលទៅបាននោះទេ
ចុះមិនដែលស្លាប់បានចូលទៅក្នុងនោះខ្លួនឯង ខ្ញុំគ្រាន់តែគូរូបតាមមិនចង់ដឹងថាយ៉ាងម៉េចឬបែបណាគ្រាន់តែដឹងពីវគ្គឃ្លាទៅបានហើយចំណែកព្រោះអីហ្នឹងខ្ញុំមិនចាប់អារម្មណ៍ទេទើបមិនបានគិត ឯងដូចខ្ញុំណាធ្វើអ្នកនីតិវិទ្យាសាស្ត្របានហេតុផលស្អែកខ្ញុំនិយាយប្រាប់ 167មិនដឹង10000ទេ 167ជារង្វាន់ដែលឲ្យឯងចំណែកលុយ 10000 ត្រូវបរិច្ចាគក្នុងឈ្មោះរបស់ខ្ញុំកាត់ពន្ធបាន នេះលោកនាយឺឆាតមករកយើង គាត់ឆាតរកយើងធ្វើអី គឺព្រឹកស្អែកនេះមិនចាំបាច់ចូល office គឺតម្រង់ទៅពិនិត្យលូទឹកស្អុយតែម្ដងពិនិត្យធ្វើអី ពិនិត្យទេប៉កែបានតែបញ្ជាតែហេតុអីបានជាត្រូវយើងពីរនាក់ហើយឮថាម្ដុំហ្នឹងស្មោកគ្រោកខ្លាំងណាស់មិនដឹងថាស្អុយទេហ៎ នេះឈប់សិនលោកនាយឺប្រាប់ថាលូបង្ហូរទឹកភ្លៀងអាចចតភ្ជាប់ជាមួយនឹងលូទឹកស្អុយដែលជួបសពឈិនវៃបើអះអាងរឿងនេះបានលូបង្ហូរទឹកភ្លៀងអាចជាចំណុចកើតហេតុទី1ដែលឈិនវៃស្លាប់ បើអញ្ចឹងមិនចាំទៅពីរនាក់ទេហ៎ អូមែនហើយចាំខ្ញុំប្រាប់លោកនាយឺឲ្យឯងទៅម្ មិន នាក់ ចាំបាច់ទេខ្ញុំលេងសើចតើយើងពីរនាក់ធីមជាមួយគ្នាត្រូវសាមគ្គីគ្នាមែនទេ មែនហើយអញ្ចឹងយើងទៅញ៉ាំស៊ូគី យប់ហើយញ៉ាំស៊ូគីស៊ុបទៀតហ៎ មិញឯងទៅនិយាយថាមិនដឹងថាត្រង់នឹងស្អុយអត់ឃ្លានហើយទៅញ៉ាំឲ្យហើយ មានហេតុផលមែន មែនទេ អញ្ចឹងទៅតោះ ប្រយ័ត្នតិច បានទៅខាងនោះទេ ពួកឯងដល់ណាហើយ ពេលនេះនៅក្នុងលូបង្ហូរទឹកភ្លៀងត្រង់ទៅលូបង្ហូរទឹកស្អុយ អូខេបើពួកមែនតើមើលឃើញឡានបញ្ជាក់ថាឈិនវៃអាចហូរចេញពីលូបង្ហូរទឹកភ្លៀងធ្លាក់ទៅលូទឹកស្អុយ បាទដឹង ចា ហើ លោ យក នេះ លូបង្ហូរទឹកភ្លៀងប្រវែង200ម៉ែត្រល្បឿនរបស់ឡានបញ្ជាគួរតែទៅដល់ពួកឯងក្នុងពេល2-3នាទីចាំទុកណា លោកនាយឺលោកស្មានត្រូវហើយលូបង្ហូរទឹកភ្លៀងតភ្ជាប់ទៅលូក្រោមដីដូច្នេះហើយទើបទឹកភ្លៀងគឺអាចហូរនាំអ្នកស្លាប់ទៅលូក្រោមដីបាន បែបនេះអូខេហើយការពិនិត្យពេលស្លាប់របស់អ្នកស្លាប់មិនមែន3ទៅ7ថ្ងៃថ្ងៃណាមានព្យុះភ្លៀងជាថ្ងៃនឹងឯង ទទួលបានណែលោកនាយឺប្រកែរស់លើកដែរ មានលឺសំឡេងទេ ជួយផង ពេល ជួយ ឯ មក ង ខ្ញុំចេញទៅ ឆាប់ឡើង សុកទៅឲ្យមនុស្សខំសយណាស់ លោកនាយឺនិយាយថាពួកគេប្រហែលជាសែបថ្នាំញៀន សេពថ្នាំក៏សេពទៅមិនក៏នាំគ្នាទៅនៅកន្លែងងងឹតស្មោកគ្រោកម្លឹងនោះ កុំបារម្ភប៉ូលីសចាប់ពួកគេហើយមេកងជីងនឹងត្រួតពិនិត្យ ការលះបង់របស់ពួកឯងមានប្រយោជន៍យ៉ាងហោចណាស់ក៏ដឹងថាអ្នកស្លាប់មានក៏ដូចពួកអស់នឹងត្រូវប៉ះពាល់ពីថ្នាំញៀនក៏ចូលទៅក្នុងលូបង្ហូរទឹកស្អុ ត្រូវ យ សัตว์ខំ
ខ្ញុំអាចយល់តែខ្ញុំមិនយល់មិនក៏ត្រូវមនុស្សខំ ចង់ដឹងចម្លើយហ៎មានតែវិធីមួយ ចាបានអូខេដឹងហើយមេកងជីងកំពុងទៅហើយមេកងជីងប្រាប់ថាចាប់បាន3នាក់ជាមួយលៃតាតែទាំងអស់ម្នាក់ក្នុងនឹងជាហឺមើយប៉ាយជាមិត្តភក្តិរបស់ឈិនវេខ្ញុំធ្លាប់ជួបស្រីម្នាក់នេះមេកងយកពួកគេទៅស្នងការហើយឆាប់ទៅ អូខេ លោកនេះគំរូឈាមរបស់ប្រុស3នាក់ក្នុងលូមានសារធាតុខេតាមីនដូចគ្នាសភាពដូចជាឈិនវៃ ពួកនេះមានកន្លែងទៅកកូមិនទៅសាប់ថ្នាំនៅទីនោះ ខ្ញុំមិនពាក់ព័ន្ធទេពួកឈិនវៃនាំគ្នាសេពថ្នាំខ្ញុំចង់ដឹងចង់ឃើញក៏ទៅជាមួយគេថាថ្នាំរបស់លៃតែល្អមិនបាច់ទិញផង មិនដឹងទេថាថ្នាំញៀនកាន់តែខ្លាំងហើយគ្រោះថ្នាក់កាន់តែខ្ពស់ ពេលពួកគេលេបថ្នាំរបស់លៃតាទៅក៏ខ្លាយជាខ្មៅឆៅខ្លាចពន្លឺណាស់តែពួននៅកន្លែងងងឹត លើកចុងក្រោយដែលជប់ឈិនវៃនៅកន្លែងណា ថ្ងៃហ្នឹងពួកគេទៅសាបថ្នាំខ្ញុំទៅតាមពួកគេដែរសុកឈិនវៃថាក្តៅ ខ្ញុំប្រាប់រឿងមួយទៀតចុះនឹងដឹងថាហេតុអីទេសាប់ថ្នាំឲ្យបានស្លាប់ព្រោះថាក្នុងនឹងគឺមានសារធាតុថ្នាំកណ្ដុរលេខតាជាអ្នកដាក់ថ្នាំកណ្ដុរនៅក្នុងថ្នាំខេពិតមែនទេ ទិញថ្នាំកណ្ដុរនៅហុងកុងមិនមែនរឿងធ្ងន់ធ្ងរតែគេទៅទិញរបស់មកពីស្រុកថៃមានលាយសូរីហ្វរ៉អាស៊ីដេតធ្វើឲ្យអ្នកដទៃស្លាប់ខ្លួនឯងក៏ស្លាប់ អេពួកគេបែបនេះព្រោះតែខ្លួនឯងទាំងអស់តែឈិនវៃគ្មានដឹងអីទេ គិតថាអ្នកធ្វើឲ្យឈិនវៃស្លាប់ជាលៃតាម្នាក់អីម្ដាយគេក៏ដែរម្ដាយគេបោះបង់កូនខ្ញុំមានអារម្មណ៍ថាឈិនវៃមិនបានប្រហែលឆ្កែឆ្មាផងទេឯងគិតមើលបើមិនមែនមកពីម្ដាយមិនរវល់នឹងកូនកូនខ្លាចជាក្មេងមានបញ្ហាហើយសេពថ្នាំយ៉ាងម៉េចបាន អើយកុំខ្វល់អី អ្នកជាម្ដាយរបស់ឈុនវៃមែនទេដឹងទេកូនប្រុសអ្នកស្លាប់បាត់ទៅហើយអ្នកដឹងទេថាកូនប្រុសអ្នកស្លាប់ព្រោះតែថ្នាំញៀនយើងជួបថ្នាំម៉ាក់នេះនៅក្នុងខ្លួនកូនប្រុសអ្នកទុកជាផលតាំងយកមកមិនបានខ្ញុំក៏ទិញរបៀបដូចគ្នាឲ្យខ្ញុំគិតថាកូនអ្នកទិញយកមកឲ្យអ្នកលេង គេធ្លាប់មករកខ្ញុំជួនជាខ្ញុំនឹងស្វាមីចេញទៅជួបបារីជាមួយគ្នាខ្ញុំមិនចង់ឲ្យស្វាមីដឹងក៏ធ្វើជាមិនឃើញគេខ្ញុំមិនគួរធ្វើបែបហ្នឹងទេគេមុខជាខូចចិត្តណាខ្ញុំមិនមែនភ្លេចកូនទេណាចិត្តដល់ខួបកំណើតគេហើយខ្ញុំរៀបអាំងប៉ាវទុកឲ្យរួចហើយគិតថាជួបគ្នាលើកក្រោយចាំខ្ញុំឲ្យគេ គ្មានលើកក្រោយរាល់លើកទេ កូនម៉ែម៉ាក់នៅនេះបើមានឱកាសបានចាប់ផ្ដើមសារថ្មីខ្ញុំនឹងធ្វើឲ្យល្អជាងនេះអរគុណណា
សួស្តីខ្ញុំមណ្ឌលសម្បត្តិ ចាចារីរីស្វាគមន៍លោកយឺសម្បត្តិយន្តហោះលោកបានហើយអរគុណដែលបានមកផ្ដល់កិត្តិយសឲ្យបម្រើពីជើងហោះហើរ GEB នេះជាសម្បត្តិដែលដូរឲ្យហើយបាយបាយ អរគុណ មិនទាន់ដល់វេនទៀតចាំជាង2ម៉ោងនេះម៉ោង1ហើយ សម្រាប់ពេលថ្ងៃខ្ញុំចាំទៀន មែនហើយវាមិនដូចនៅសេរីជួយចាប់ចោលមិនចាំបាច់ញ៉ាំបាយទេញ៉ាំអីបន្តិចសិនទៅ អូខេចុះប្រកាស ធ្វើរួចហើយពិនិត្យមើលផងថែមរង្វាន់ដល់ទៅ10លានយេនអូខេ លោកនេះសួស្តី សួស្តី សួស្តីសូមទោះដើរនៅចាំយូរសូមអញ្ជើញខាងនេះ លោកណាតូរីលោកចេះនិយាយចិនបាននិយាយជាមួយលោកយឺផ្ទាល់ជៀសវាងបញ្ហាកែប្រែ គ្មានបញ្ហាទេកុំគូសុំអី លោកណាតរិភរិយាខ្ញុំបាន1ឆ្នាំហើយមានដំណឹងថ្មីអត់ រឿងក្តីនេះប៉ូលីសជប៉ុនក៏ចាប់អារម្មណ៍ដែរព្រោះក្តីបាត់ខ្លួនលើកនេះជាជនជាតិបរទេសធ្វើឲ្យប៉ូលីសអូស្ការមិនហ៊ានធូររលុងឡើយយើងកំពុងតែតាក់ទងទៅស្នងការ6តំបន់ទៀតនិងពង្រីកបរិវេណត្រួតពិនិត្យត្រូវតែជាធីមការងារពិសេសដូច្នេះទុកចិត្តចុះអត់ធ្មត់ចាំបន្តិចទៅណាបើមានដំណឹងពេលណានោះយើងនឹងតាក់ទងពួកលោកភ្លាម រំខានហើយ 1ឆ្នាំហើយ 唯獨你軀殼置身原岸，只是有束縛偷偷隱藏。風帶領線索在遠走，只見我與對岸招手，即使水擦肩，仍盼見你一面。身體跳動紅線試着連結跟你並肩。縱是心意盡見，臨時浮現出一首詩。